បាទទស្សនិកជនការប្រកួតនៅពេលនេះគឺក្នុងប្រភេទទម្ងន់67គីឡូក្រាម5តោនសូមជួនសមាជិកបង្គោលក្រហមអាយុ25ឆ្នាំកម្ពស់1.75ម៉ែត្រស្ថិតនៅក្នុងការប្រកួត120ដងឈ្នះ90ដងចាញ់27ដងស្មើ3ដងក្នុងនោះធ្លាប់ផ្ដួលគូប្រកួតឲ្យសន្លប់និងបោះបង់ការប្រកួត50ដងគ្រូបង្វឹកលោកគុងចន្ទឌីណាកីឡាករមកពីក្លឹបមកុដរាជសីលោកលោកស្រីនៅនេះកញ្ញាសូមដែលនាំឲ្យស្គាល់បង្គោលក្រហមមកក្លឹបក្បើចំណាយបង្គោលខៀវអាយុ30ឆ្នាំកម្ពស់1.70ម៉ែត្រស្ថិតទៅប្រកួតនៅលើសង្វៀន80ដងឈ្នះ60ដងចាញ់18ដងស្មើ2ដងក្នុងនោះក៏ធ្លាប់ផ្ដួលគូប្រកួតឲ្យសន្លប់និងបោះបង់ការប្រកួតចំនួន12ដងជាកីឡាករមកពីព្រះរាជាណាចក្រថៃក្លឹបប្រដាល់បាយុនភុនម៉ាឡាយដែលមានគ្រូបង្ហាត់លោកសុគ្រីប៊ុនម៉ាលោកលោកស្រីនៅនេះកញ្ញាសូមដែលនាំឲ្យស្គាល់បង្គោលខៀវសណារុងបាយុនភុនម៉ាឡាយបាទបាត់ពីសង្វៀនយូរហើយបាទមុតក្លឹមខ្មៅនេះថ្ងៃនេះមកវិញថាល្អដូចមុនឬក៏ខ្លាំងជាងមុនឬក៏ស្ទើរខ្សោយជាងមុនបាទមិនទាន់ហ៊ានមើលស្រាលគាត់ទេណាបាទធម្មតាគាត់មានសមត្ថភាពបច្ចេកទេសជំនាញហើយបាទថែរៀងបានល្អក្លឹបថែរៀងគាត់បាទប៉ុន្តែយើងខ្លាចថាស៊ូគាត់មិនទេណាបាទស៊ូតាមតាមមិនដឹងទៅសិនបាទទី2ទី2ធំកម្លាំងគឺកម្លាំងនឹងតែម្ដងបាទខ្លាចតែមុតក្លឹមខ្មៅពីមុនមកវិញមិនអីទេខ្លាចតែមុតក្លឹមខ្មៅថ្មីនេះយ៉ាប់រយបាទយ៉ាងណាមានតែពេលវេលាប្រកួតទេដែលអាចដឹងថាគាត់មានសមត្ថភាពយ៉ាងណាចប់ហើយបាទកាយថ្វាយគុំគ្រូបាទលោកហងមកខេនអាញាកដាដឹកនាំការប្រកួតប្រាប់កតិកា6ចំណុចសំខាន់សម្រាប់ការប្រកួតសំណាងណាអ្នកត្រូវរង្វាន់ខារបាវដោយលោកតាន់លឿមិញបាទចេះរកកំប៉ុងឃើញរកឃើញបាទឡានកិនបើអត់កិនប៉ាងតែបន្តិចចូលប្រៃបាត់ហ្នឹងមែនទេស្ដាយហួរបាត់ហើយតើប៉ើងចូលបលាយចូលឯងបាត់ហើយចប់ឬក៏អ្នកដើររើកំប៉ុងយកទៅបាត់ចប់បាត់ចប់ចប់បាទអស់ម៉ូតូមួយគ្រឿងអស់ទេយើងដើរសម្ដាងចាំបដាំថាថ្ងៃក្រោយត្រូវស្អីក៏ដោយពិនិត្យមើលសិនបាទបាទមកកំប៉ុងសិនមើលមកកំប៉ុងមើលឲ្យច្បាស់សិនបាទបាទមើលមកកំប៉ុងលើចេញម៉ូតូមួយគ្រឿងចេះត្រឡប់មកគាត់អាចទទួលទានទៅគាត់ចេះតែគាត់បានមកកំប៉ុងមកកំប៉ុងគាត់ទៅចោលកំប៉ុងទៅទៅបានណាបាទបាទចុងការសំណាងយើងម៉ូតូ125លានទឹកភ្នែកបណ្ដោយទឹកភ្នែកបណ្ដោយបាទច្រើនសន្ធឹកសន្ធាប់ពីខារ៉ាបាពេលអញ្ចឹងមិនចេញក្រុមហ៊ុនខាតក្រុមហ៊ុនទៀតលោកនៅឋានបាទអត់មានបញ្ជីអីសន្ធឹកបាក់លុយចុះរង្វាន់ម៉ូតូមួយគ្រឿងបាត់ទៅបាត់បាត់ហើយបាត់បាត់ហើយបាត់ហើយបាទបាត់មួយគ្រឿងខាតខ្លាំងបំផុតអ្នកត្រូវរង្វាន់នេះបាទចាប់ដើមត្រៀមគុតិ3គឺជាគូអន្តរជាតិមិត្តភាពកម្ពុជាថៃទឹកទី1រាំវ័នសក្តណរងនេះខ្ពស់មែនតើបាទខ្ពស់ជាងក្លឹបខ្មៅទៅទៀតបាទកពួរកពោរៀងរូវល្មមលេងបានបាទសាច់ដុំអីកពួនជើងកពួនដៃល្មមប៉ះគ្នាបានមុតក្លឹបខ្មៅបាទអ្នកបដិលគុណខ្មែរបាត់ឈ្មោះយូអើយក្លឹបខ្មៅស្មានតែចូលនិវត្តហើយតើបាទបាទជំនន់កៅរូបចង់បាទជំនន់វងណយជំនន់អីនោះណាបាទបាទម
នេះយោញ៉ាយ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 ៉ាចេញក៏ចាស់មកគេណាក្លឹមខ្មៅក៏មកខ្ទាស់ដៃបានឯសោះដល់ចូលទៀតសានរុងបាទខំរៀងខ្លួនគៀវក៏ខំប្រយ័ត្នក្លឹមខ្មៅក៏ប្រយ័ត្នមួយជើងឆ្វេងមុតក្លឹមខ្មៅមួយជើងបាត់ស្ដាំបកគោគៀវសឹកណរុងបាទទាត់ហើយលើគឺក៏បានដាក់ទៀតណាអត់ដីទេគេឡាវត្តីអាបាទបេះឆ្វេងមកដៃត្រង់ស្លូរបស់ក្លឹមខ្មៅមួយដៃស្ដាំគៀវបាត់ណរុងយ៉ាងមួយទៀតខំគ្នាទៀតអញ្ញាក្រាលដាក់ដៃដល់មីក្លឹមខ្មៅអូយបាទចំចំហៀងឆ្វេងល្អណាស់មិញតែមិនទាត់មួយជើងស្ដាំបកគោគៀវដៃទៀតសំបាតដៃមួយដៃឆ្វេងមួយជើងខៀវបាទញែកចិនអញ្ញាក្រាលដាក់ដៃឲ្យវៃបាទគុំរៀងខ្លួនទៅតាមក្រាមួយដៃស្ដាំមួយជើងឆ្វេងបាទក្លឹមខ្មៅបាទសំបាតខ្លាំងខ្លាំងបាទក្លឹមខ្មៅមើលសាច់ដុំគាត់នៅម៉ែមណាបាទសាច់ដុំនៅម៉ែមបាទគុំទៀតក្លឹមខ្មៅមួយជើងស្ដាំសឹកនៅរុងអាយុអីអូយបាទណែអើជើងឡើងមើលបាត់មុខយូរក៏បាយមកទស្សនិកជនរីគុណមែនមកទស្សនិកជនសើឲ្យម្ដងមើលបាទយកបាច់មកវិញហ៎មកឲ្យឲ្យអ្នកទស្សនាតែចង់ឲ្យឃើញទៀតបាទចង់ឃើញក៏មកឲ្យថ្ងៃក្រោយកំឡុងទៀតបាទមុតលឹមទៅថាមកមកទៅក្បាច់មកទៅទៀតបាទមកទៅកំឡុងទៀតបាទបាទកុំឲ្យមកថ្ងៃក្រោយកុំយកមកទៀតអានឹងពិបាកនិយាយគ្នាណាបាទឱកាសផ្ដល់ឲ្យយើងតែយើងមិនចេះក្តាប់ឱកាសយ៉ាប់ដែរអូយូយបាទទាត់យ៉ាងមែនតើមកខ្រាក់ជើងស្ដាំក្លឹមខ្មៅស្រាលខ្លួនខតាមគៀងជាប់បាទលូកមួយដៃជួយជើងទៅវិញបាទក្លឹមខ្មៅសឹកនៅរងអត់អីអញ្ញាក្តារដាក់ដៃបាទគូនេះចាំបាច់ទឹកទី4ទេឯងមើលទៅបាទធាក់អើយយបាទល្អទឹកយកចាប់ទឹកទី1ហើយក្លឹមខ្មៅក៏ឃុំរៀងខ្លួនមកជើងបាទធាក់ខ្ទាស់ជាប់របស់គូបង្គោលក្រហមបាទមួយដៃឆ្វេងចាប់បោះជង្គង់ស្ដាំគៀវបាទសាក់ពេញខ្លួនដូចគ្រាពីនេះស្បែកខ្មៅប្រពន្ធគ្នាបាទសម្បុលមិននាំមុខគ្រាប្រមាណទេសម្បុលអាចថារាប់តែចូលជាក្រុមទៅមួយហើយបាទចូលជាក្រុមទៅមួយធាក់ជើងស្ដាំក្លឹមខ្មៅមុតក្លឹមខ្មៅធាក់ខាងក្រោមគល់ផ្លូវធាក់ខាងក្រោមគល់ផ្លូវពីរជើងទៅទៀតបាទសឹកនៅរងសឹកនៅរងធ្វើអត់ចេញដែរក្លឹមខ្មៅក៏ធ្វើមិនទាន់ចេញដូចគ្នាមួយជើងស្ដាំខៀវបាទធាក់ជើងស្ដាំបកគោក្រោមក្លឹមខ្មៅចាប់ទឹកទី1ចាប់ទឹកទី1បាទចាប់ទឹកទី1គូអន្តរជាតិទី3ទឹកទី2 round 2បាទយើងមកទស្សនាទឹកទី2គីឡូនេះគីឡូធំបាទគីឡូ67អញ្ចឹងវៃ1111បាទបកគោក្រហមគឺមុតក្លឹបក្បាលបកគោគឺសាក់នៅរងចាប់ដល់អើយអញ្ចឹងដល់ប្រកថលើកទៅបិយយកជឿលើកមុនជុកគួងសាក់នៅរងពីរជុកគួងហើយបីជុកគួងហើយក្លឹបក្បាលតបានមួយជុកគួងមកវិញដាក់ណរងនេះស្លាស់ពោះស្អាតណាស់កែងចន់រងជុកគួងថែមទៀតជុកគួងមុខមួយទៀតមុខជុកគួងទៀតអូយមុតក្លឹបខ្មៅទប់រួចអត់បើទៅជុកគួងឆ្វេងតែមុតក្លឹបខ្មៅដើរចូលចាប់ជុកគួងណរងកាច់បលេះចេះបេះចេញពីគ្នាបន្តិចមើលទៅសាក់ណរងនេះបាទចាប់ហើយជុកគួងណរងទៀតហើយអូយបាទមួយមួយដកល្អណាស់បាទជុកគួងឥឡូវក្លឹបខ្មៅបាទគឺគោះជង្គង់មួយមួយតាមរបៀបនៃការអោបរឹតឲ្យជិតបាទប្រើជង្គង់ខ្លីបោះជង្គង់មួយតែក្លឹបខ្មៅធាក់ទប់ទាន់ចូលគោះកាយឆ្វេងទីកោជង្គង់អើយណែណាស់ពិសាក់នរងក្លឹបខ្មៅទៅស៊ូបានជង្គង់មួយទៀតហើយក្រុមជើងជំនីសកត់កោចុះក្រោមអូ
ចូលទួតួចូលពេញពេញណានិយាយមែនណាអាមួយជើងរបស់សានរុងសងមួយជើងវិញចុះគួងសានរុងមុតក្លឹបក្បៅពុតជាក្លឹបមែនបាទចូលទៅប្រមាណក៏លេងយឺតដល់ចឹងទៅសានរុងនោះចង់លេះឡាស់វិញយ៉ាងណានេះបាទដល់ចូលទៅមុតក្លឹបក្បៅចាក់មិនជឺបាទតបមិនជឺដាស់មិនជឺហើយលើរួតខាងលើអញ្ញាកណ្ដាលក៏មិនឲ្យរួតតទៅទៀតទេបាទតាក់ទី1កន្លះតាក់ឲ្យអូតាក់ទី2កន្លះតាក់ឲ្យបាត់ទុតពីជើងហើយរបស់សានរុងបេះប្រងបត់ទេបេះប្រងបត់តែមុតក្លឹបមកដើរចូលទៅម្ដងដើរចូលទៅម្ដងឥឡូវបោយទៀតទីកូនជួងរបស់សានរុងជួងនៅរុងទីឡើយកាយគោះក្លោះមកវិញតែត្រង់នេះអញ្ញាកណ្ដាលគាត់ទាន់មុនមេលាគាត់ទាន់មុនក្លឹបក្បៅនៅទៅដើរចូលសានរុងចូលចាប់បេះកាប់បេះចឹកកត់កោតទៅណាញ់បើឡើងជួងឆ្វេងច្បាប់ចាប់រហូតទៀតជួងក្លឹបក្បៅវិញបាទរើបន្តិចប្រងបើកចំហចាក់ជង្គង់តែអញ្ញាកដាលោកហងម៉ាខេបាទខត់ទាត់ពេលលាបាត់ស្ដាប់មួយបាត់បរាជាប់ទាញកោបានស្រាក់បានខាងលើបាំងមុខតិចកលកកោតិចប្រងហើបឡើងជង្គង់តិចតែក៏ចំហនេះមិនបានពេញល្អទេបាទមើលចោះមុតក្លឹបក្បៅនៅតែក្រលែងខ្លួនដល់ចូលជឹងបាច់ជើងទួលកោមិនជង្គង់ឆ្វេងចូលពោះទៀតក៏មុតក្លឹបក្បៅធ្វើតែមិនដឹងទឹកនេះចូលច្រើនបាទទឹកនេះចូលច្រើនមែនទែនបាទមុតក្លឹបដើរចូលច្រើនក៏មិនតែត្រូវច្រើនពិសានរុងកិច្ចរលាស់លើកនេះដួលទៅទាំងពីរដួលទៅទាំងពីរបន្តការប្រកួតក្លឹបក្បៅចូលធាក់ស្ដាំចូលធាក់មួយទៀតបាត់កាយចោលចោលកាយវិញបាត់បំផើតមុខរៀងខ្លួនទេក្លឹបក្បៅចិត្តដូចដើមយើងបាត់ដើរចូលចូលមួយជើងរងជាប់ច្រើនទៀតបាទសូមកណ្ដឹងប្រាប់ឲ្យជួលដល់ទឹកទី3គូអន្តរជាតិទី3ទឹកទី3 Round 3បាទចាប់ផ្ដើមជួលដល់ទឹកទី3 3នាទីពេញបឹបក្លឹបក្បៅសុំប៉ះដៃមួយសិនមួយជើងបាទសាត់ណារុងបាទមុតក្លឹបក្បៅសុំដើរចូលសិនបាទដៃ2ដង3ដងអត់អីទៀតចូលក៏ទៅជាមួយគ្នាទឹកព្រមយាយាមធាក់មួយជើងបកគោលខៀវបាទក្លឹបក្បៅធ្វើចេញអត់អូបាទដៃឆ្វេងមួយជើងឆ្វេងក្លឹបក្បៅជុំគុំខៀវជុំគុំខៀវទៀតបាទគ្រៀបប្រវត្តិមកជុំជុំគុំខៀវបាទមួយដៃក្លឹបក្បៅចូលចោលអត់មើលទៅបាទមួយជើងបាទកាត់ឆ្វេងចាប់ញែកចេញអាយ៉ាកដាលក្លឹបក្បៅចូលស្រាលស្រាលបាទលូកជើងមួយជើងស្ដាំខៀវនេះបាទលូកទាត់មកជើងទៀតអត់ទេចាប់គ្រៀកជង្គង់ស្ដាំមកគោខៀវក្លឹបក្បៅចមុចក្បាលចូលចាប់អោបបាទអោបក៏អត់បាត់ផលដែរអាយ៉ាកដាលបំបាយបាត់ទៅហើយបំបាយចេញបាទទាត់មួយទៀតក៏ដើរចូលមួយជើងស្ដាំមកគោខៀវពីរជើងស្ដាំខៀវក្លឹបក្បៅទាត់ឆ្វេងចាប់ជង្គង់ខៀវឆ្វេងមកស្ដាំជង្គង់ខៀវបាទកាច់គ្រៀកអាយ៉ាកដាលញែកទៀតបាទប្របាក់ធ្វើការហើយក្លឹបក្បៅទឹកនេះបាទប្របាក់ធ្វើហើយបើខិនតាខៀវវាយចូលគ្រៀកអោបអោបជាប់នឹងគឺចប់ត្មងក្លឹបក្បៅចូលទៀតបាទមុតក្លឹបក្បៅចូលខៀវទាត់ស្ដាំអាយ៉ាកដាលបបាយចិនដាក់ចូលលូកដៃឆ្វេងបាទជង្គង់ខៀវជង្គង់ស្ដាំមកគោខៀវក្លឹបក្បៅចមុចក្បាលចូលអោបជង្គង់ឆ្វេងបាទស្រាលបំផុតបបាយចេញទៀតលោកហងម៉ាខេនបាទអញ្ញាកដាលមួយជើងស្ដាំមកគោខៀវពីរជើងស្ដាំមកគោខៀវបាទក្លឹបក្បៅដើរចូលដូចអត់យឺតមិនទេនេះ
ដល់ចូលទៀតកាយជួយបង្គោលក្រហមស្រាលតិចបាទបង្គោលគៀវសាក់ណារងចមុចជាប់នឹងកិច្ចជ្រុងខ្សែបាទលោកម៉ាខេមដាក់ចូលទៀតធាក់ជើងបាទចតុលនឹងគាត់ជើងដាក់បង្គោលគៀវជង្គង់ឆ្វេងគៀវបាទសាក់ណារងបាទក្រុមក្បាច់ធាក់ជើងដាក់ផ្ទាស់ជាប់ដួលបាទបង្គោលសអូមែនអាឋានលោកខោខោមែនបាទដួលជង្គង់នឹងមែន3 5 6 7 8 9 10ប្រគប់បន្តបាទល្មមដែរបើសិនតែត្រូវមកជង្គង់ទៀតធាក់ជើងស្ដាំមួយជង្គង់ហោះអត់ចូលជង្គង់ស្ដាំគៀវអញ្ញាក៏ដល់លោកម៉ាខេមបបៃសិនមិនយាយមិនយាយអត់អីទេបាទធាក់ជើងរបស់ក្លឹមខ្វាយខ្ទាស់សិនដើរចូលជង្គង់ឆ្វេងជង្គង់ស្ដាំណារុងអូយយ៉ាងម៉េចបែរក្រងអត់វាយបាទអញ្ញាក៏ដល់ហាមអត់ឲ្យវាយបាទដាក់ចូលបាទចាប់ចូលទៀតកុំមកជើងយ៉ាងម៉េចអត់អីគ្រាក្លឹមខ្វាយចាប់ធ្វើម៉េចអត់ដល់ទឹកសិនមកដល់ទឹកបាត់មែនបាទដល់ទឹកមែនចាប់ទឹកទី3បាទសូមមកដល់ទឹកមែនដំណើរការទៅការទី3ហើយបាទទឹកទី4 round 4ស៊ូបានឬទេក្លឹបខ្មៅអើយបាទបោះឆ្ងាយឆ្ងាយបែបនេះសនរុងបោះស្អាតណាស់បាទស្អិតកាលពីទឹក3ចាំមើលបើចូលគៀកតិចក្រៃលោះគ្រាន់ណាតែអត់ទេសនរុងទាត់មកជើងទៀតហើយអូយបាទទៅស្រុបតែម្ដងស្រុបតែម្ដងអរលីងបាទជីយាមងើបជីយាមងើបមិនទៅចឹងទៅលោកគ្រូអញ្ញាក្ដាលបាទអញ្ញាក្ដាលអត់ឲ្យវិញទៅទេបើបើបាត់បាត់បាត់កោបើវិញធ្វើស្លាប់ហើយបាទមកពីក្រុមក្បៅឯងស្ដោកជើងឯងអញ្ញាក្ដាលក៏វិញដែរអើយមិនបង្កើតែក្បាលទៀតអីទេបើបើបាត់បាត់បាត់កោជើងឯងក៏ធ្វើមិនបើទៅចឹងទៅគាត់ធ្វើខ្លួនឯងគាត់ដូចបាត់ម្ចាស់កាហើយអញ្ញាក្ដាលមិនគវិដៃឈប់បាទហើយមិនដឹងត្រូវអីមិញសាក់នៅរុងនឹងទាត់គាត់វិញដែរណាបាទគាត់វិញដែរប្រាមិញឃើញត្រង់ស្រូកទេណាយើងមើលយើងមើលបាទយល់ថាត្រង់ស្រូកនេះមកជើងនេះអូបេះបេះណៃបេះចាអានេះគប់ធៀមបាទបាទបាទពេលដួលចឹងអញ្ញាកណ្ដាលគឺបញ្ចប់អត់ហើយបាទពឹបគាត់ទៅព្រុសកន្លែងដួលចូលព្រុសឃើញតែស្រូកបាទគេអញ្ញាកណ្ដាលគាត់ត្រូវមករាប់ទេប៉ុន្តែគាត់ត្រង់ខ្លួនគាត់ត្រង់ខ្លួនអញ្ញាកណ្ដាលបញ្ចប់អត់ហើយបាទដល់ពេលអញ្ញាកណ្ដាលបញ្ចប់គ្រូពេទ្យឡើងទៅគាត់មើលបានក្លឹបក្បៅចេះធ្វើប្រាំងនេះបើកម្រើកខ្លួនបន្តិចបង្គុលខៀវសនរងឈ្នះកីឡាករបង្គុលក្រហមដោយកីឡាករបង្គុលក្រហមមុតក្លឹបខ្មៅលោកអញ្ញាកណ្ដាលបានឈប់ឲ្យប្រគួតនៅក្នុងទឹកទី4